5 4 3 2 and last one. All right, can I do it once again? Come on. Woo. All right. Okay. សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទ B Strongman តឹងណាផងដែរជំនុំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកលេង challenge ថ្មីមួយដែលគាត់តែចំណាយពេល3នាទីទទួលបានអាវមួយ5នាទីទទួលបានអាវ2ហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអាចធ្វើបានលើសពី5នាទីនឹងមានកាដូជាច្រើនទៀតទុកសម្រាប់ចែកជូនពុកម៉ែបងប្អូនគ្នានៅឱកាសថ្ងៃសង្គ្រាមរបស់ពួកយើងនេះ Alright អូខេនេះផងដែរគឺជា challenge លើកទី3របស់ពួកយើងហើយតាក់ទងទៅនឹងលក្ខខណ្ឌក៏មិនសូវខុសគ្នាប្រហែលដែរពី challenge មុនដែលតម្រូវឲ្យពុកម៉ែបងប្អូនអរគ្នាបំពេញទៅតាមលក្ខខណ្ឌចំនួន2គឺទី1សម្រាប់ពុកម៉ែបងប្អូនគ្នាចូលទៅក្នុង page Suji B Song ចុច like ឬ follow page Suji B Song ហើយ text screenshot តំណាក់ចូលទៅក្នុង comment ហើយ mention ទៅកាន់មិត្តភ័ក្តិពុកម៉ែបងប្អូនគ្នានៅក្នុង Facebook ចំនួន5នាក់ដើម្បីពួកគាត់បានចូលរួមលេងផងជាការស្រេចហើយចំណែកលក្ខខណ្ឌទី2គឺតម្រូវឲ្យពុកម៉ែបងប្អូនគ្នាធ្វើវីដេអូ boat hole ខ្លីមួយចាប់ពី3នាទីឡើងទៅបងប្អូនទទួលបានកាដូដែលខ្ញុំបាននិយាយប្រាប់ពុកម៉ែបងប្អូននោះហើយអញ្ចឹងហើយថ្ងៃនេះផងដែរខ្ញុំធ្វើជាគំរូមួយជូនទៅកាន់ពុកម៉ែបងប្អូនគ្នាដើម្បីឲ្យពុកម៉ែបងប្អូនគ្នាងាយយល់ក្នុងការលេង challenge របស់ពួកយើងកុំឲ្យខាតពេលយូរតែចាប់ផ្ដើមទាំងអស់គ្នាតែម្ដង Let's go សម្រាប់ការធ្វើវីដេអូ boat hole នេះផងដែរខ្ញុំចង់រំលឹកបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នាបន្តិចថារាល់វីដេអូដែលពុកម៉ែបងប្អូនទាំងគ្នាធ្វើគឺมันអាចមានការកាត់តអ្វីទាំងអស់បើសិនជាបងប្អូនផ្ញើមកហើយខ្ញុំឆែកមើលឃើញថាពុកម៉ែបងប្អូនធ្វើការកាត់តវីដេអូក្នុងកំឡុងពេលដែលពុកម៉ែបងប្អូននេះធ្វើការ boat hole ហ្នឹងគឺគ្រប់យ៉ាងនឹងត្រូវបាន cancel តែម្ដងតោះឥឡូវយើងមកមើលថាតើការធ្វើ boat hole challenge នេះតើយើងគួរធ្វើបែបម៉េចអូខេចឹងដំបូងដើម្បីពុកម៉ែបងប្អូនគ្នាដាក់ដងខ្លួនបែបនេះតើមកខ្លួនរបស់យើងគឺมันអាចឈ្មោះបែបនេះពេកបានទេគឺទៅតែព្យាយាមដាក់ខ្លួនដងខ្លួនបែបណាបានល្អបែបនេះមកអូខេគឺទំនងបែបនេះនេះគឺជាគំរូក៏ដូចជាទំនំនៃការធ្វើ boat hole របស់ពួកយើងហើយអូខេពេលនេះខ្ញុំនឹងចាប់ផ្ដើមរាប់ចាប់ពី00នាទីទៅហើយចាំមើលតែខ្ញុំអាចធ្វើបានយូរប៉ុណ្ណាអូខេឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាតែម្ដងទៅមកដាក់ដងខ្លួនឲ្យត្រង់ជើងលើកឲ្យផុតដីបាទអូខេលេខ start ទាំងអស់គ្នាចាប់ផ្ដើមអូខេចាំមើលតែខ្ញុំអាចធ្វើបានប្រហែលនាទីអូខេតើតើនឹងការធ្វើ boat hole បែបនេះសម្រាប់អត្ថប្រយោជន៍របស់វាគឺយើងបានដុតជាខ្លាំងនៅក្នុងសាច់ដុំពោះរបស់យើងណាពុកម៉ែបងប្អូនគ្នាបាទគឺវាមានអត្ថប្រយោជន៍ស្មើទៅនឹង challenge មុនដែរដែលជា challenge plank បាទក៏តើតើនឹងការដុតជាខ្លាំងចំពោះដែរហើយchallenge boat hole នេះក៏វាជួយដុតជាខ្លាំងក្បាលពោះរបស់យើងដែរបែរថាពុកម៉ែបងប្អូននេះធ្វើបានកាន់តែយូរអត្ថប្រយោជន៍វានៃការដុតជាខ្លាំងក្បាលពោះរបស់យើងបានកាន់តែច្រើនអូខេចឹងហើយជាយាមចំនួនខ្យល់ដង្ហើមដកចេញដកចូលមួយបាពោះពឹងឲ្យបានខ្លាំងតាមដែលអាចធ្វើទៅបានបងប្អូនពឹងបាពោះបានកាន់តែខ្លាំងអត្ថប្រយោជន៍នៃការដុតជាខ្លាំងរបស់ពុកម៉ែបងប្អូនគ្នាបានកាន់តែច្រើនដូចគ្នាអូខេពេលនេះ1នាទីកន្លងផុតទៅហើយបាទយើងបាន1នាទីហើយតែចាំថាបើយើងធ្វើបាន3នាទីគឺទទួលបាន A1 បើធ្វើបាន5នាទីទទួលបាន A គ្រប់ផលរហូតដល់2ណាគឺពិតជាច្រើនមែនតើ Soនេះជាកាដូសម្រាប់ថ្ងៃឆុងឆ្នាំដែលខ្ញុំព្យាយាមធ្វើទុកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានចូលរួមលេងទាំងអស់គ្នាបានកាន់តែច្រើនកាន់តែល្អហើយក៏បង្ហាញពីចំហនៃការស្រឡាញ់សុខភាពខ្លួនឯងព្រោះខ្ញុំគ្រប់ challenge របស់ខ្ញុំគឺខ្ញុំចង់ធ្វើឲ្យមានអ្នកស្រឡាញ់ការហាត់ប្រាណដែលបានច្រើនអូខេខ្ញុំចង់លើកកម្ពស់វិស័យកីឡាវិស័យហាត់ប្រាណមួយឲ្យវាបានឈានទៅមុខមួយកម្រិតទៀតទោះបីថាយើងធ្វើទៅវាមិនបានរង្វាន់អីក៏ដោយប៉ុន្តែអ្វីដែរសំខាន់បំផុតគឺយើងទទួលបាននូវសុខភាពមួយដែលល្អរឹងមាំហើយក៏លុតដំបណ្ដោះផ្នែករបស់យើងឲ្យក្លាហានឲ្យមុតស្រួចជាងមុនដែរមុនដែលយើងឈានទៅចង់ធ្វើឲ្យមួយដែរល្អជាងនេះអូខេដូចជាខ្ញុំធ្លាប់បាននិយាយចង់ឲ្យសង្គមល្អខ្លួនឯងទៅតែល្អសិនចង់ឲ្យអ្វីយើងធ្វើទៅទទួលបានផលល្អខ្លួនឯងផ្ទាល់ក៏ទៅតែលុតដំដោះខាត់ខ្លួនឯងឲ្យល្អសិនដែរ Alright ពេលនេះយើងមកដល់នាទីទី2ហើយពុកម៉ែបងប្អូនអរគ្នាបាទសំណួរអារម្មណ៍មួយដល់ដង្ហើមចេញបើចូលខ្ញុំចេញបឹងបាពោះបានខ្លាំងតាមដែលអាចធ្វើទៅបាន Alright
แบบนี้คุมมาយើងមិនអាចឈ្ងោកមកមុខពេកទេតែព្យាយាមផ្ដេកខ្លួនឲ្យបានទៀតតាមដែលអាចធ្វើទៅបានបើពោះពឹងឲ្យបានខ្លាំង Let's do it អូខេពេលនេះខ្ញុំចិត្តបាន3នាទីហើយសល់5វិទៀត5 4 3 2 1បាន3នាទីហើយអូខេពេលនេះខ្ញុំមានម្ដងចង់ធ្វើឲ្យបាន5នាទីហ្មងតែខ្ញុំអាចធ្វើបានអត់ពុកម៉ែបងប្អូនគ្នា Let's do keep going keep fighting and be strong ពេលនេះក្បាលពោះរបស់ខ្ញុំកំពុងតែឡើងកម្ដៅហើយបាទដូចជាដុំភ្លើងនៅក្នុងពោះអញ្ចឹងអូខេតែខ្ញុំនៅតែទ្រាំ Alright let's do it Okay ពេលនេះយើងបាន45វិនាទីហើយ Come on I don't stop Okay ពេលនេះខ្ញុំបាន4នាទីហើយពុកម៉ែបងប្អូនអរគ្នាបាទ1នាទីទៀតទេ Come on សៀងមក Be strong Woo4នាទីកន្លះហើយ Alright 30វិចុងក្រោយ Come on Be strong man Come on ខ្ញុំធ្វើបានពុកម៉ែបងប្អូនគ្នាក៏អាចធ្វើបានដូចគ្នា Come on last 6 8 7 6 5 4 3 2 and last one all right can do it once again come on Woo all right okay come on man okay oh but you chưa mình tên Wooអូខេពុកម៉ែបងប្អូនអរគ្នាខ្ញុំធ្វើបានចំនួន5នាទី Alright so នេះគឺជាគំរូសម្រាប់ទុកឲ្យពុកម៉ែបងប្អូនអរគ្នាយកមកធ្វើជាគំរូតាមខ្ញុំមកហើយធ្វើតាមលក្ខខណ្ឌដែលខ្ញុំបាននិយាយខាងដើមវីដេអូនោះចំណែកឯការផ្ញើវីដេអូបងប្អូនអរគ្នាអាចផ្ញើខ្ញុំតាមរយៈ Telegram ផ្ទាល់ខ្ញុំនឹងតម្លាក់ក្នុង caption ហើយមួយទៀតបងប្អូនអាចធ្វើការតម្លាក់វីដេអូនោះនៅក្នុង Facebook page របស់ខ្ញុំផ្ទាល់ក៏បានដែរខ្ញុំធ្វើការទូពិនិត្យមើលហើយសម្រាប់រង្វាន់យើងមានរយៈពេលលេងរហូតដល់10ថ្ងៃឯណោះគឺចាប់តាំងពីថ្ងៃខ្ញុំផុសវីដេអូនេះរហូតដល់10ថ្ងៃក្រោយយើងនឹងធ្វើការប្រកាសឈ្មោះអ្នកឈ្នះហើយនឹងធ្វើការផ្ញើកាដូអាវ Bison ទៅកាន់ពួកគាត់ហើយខ្ញុំសង្ឃឹមថា challenge នេះនឹងមានអ្នកចូលរួមលេងឲ្យបានច្រើនកកអូខេពួកយើងមានកាដូច្រើនទុកជូនពុកម៉ែបងប្អូនអរគ្នាអញ្ចឹងហើយគោលដៅរបស់ខ្ញុំគឺចង់ឃើញពុកម៉ែបងប្អូនគ្នាចូលរួមលេងchallenge បែបកីឡាបែបនេះបានច្រើនហើយយើងក៏ដូចជាការជាមួយផ្នែកក្នុងការជួយលើកស្ទួយការហាត់ប្រាណលើកស្ទួយវិស័យកីឡារបស់យើងឲ្យរីកចម្រើនផងដែរអូខេអញ្ចឹងហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនគ្នានឹងមានការចូលរួមលេងឲ្យបានច្រើនហើយខ្ញុំយកចាំតាមដានមើលទាំងអស់គ្នាថាតើមានបងប្អូនអ្នកខ្លះបងប្អូនអ្នកខ្លះដែលគាត់ចាប់អារម្មណ៍ចង់ចូលរួមលេងអូខេអញ្ចឹងហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងហើយយើងចាំជួបគ្នាជាមួយនឹងវីដេអូសិក្សារាងកាយវីដេអូលំហាត់ប្រាណផ្សេងៗទៀតដែលខ្ញុំនឹងរៀបចំជូនពុកម៉ែបងប្អូននៅវីដេអូសប្តាហ៍បន្តទៀតអូខេពីនេះគឺខ្ញុំបាទ Bison Man ជាមួយនឹង My Camera Woman see you in the next video សូមអរគុណ Bye bye